TKM គ្រឿងសម្អាងពីប្រទេសកូរ៉េ គាត់ធាក់កង់តាដឹកសណ្ដែកដីនឹងគាត់ច្រែងទៅជឿសណ្ដែកដីវាក្រោយហ្នឹងទឹកនឹងបានចិត្តទៅតាមតាមគាត់ធាក់កង់តាដឹកសណ្ដែកដីនឹងបាទគាត់ច្រែងទៅជឿសណ្ដែកដីវាក្រោយហ្នឹងទឹកនឹងជីងទៅតាមញ៉ែតាមសួរថាសួរថាមានពន្ធអឺមានសង្សារនៅមានប្តីនៅឯឆ្លើយថានៅខ្ញុំនៅតាខ្ញុំនៅកំមុំតាមទៀតតាមចុះតាមឡើងមកលហូតដល់ម៉ោង 1:30 ឡុងណាតាមិនដឹងយ៉ាងម៉េចទេបាទនៅទួលរកាសង្កាត់ចាក់អង្គរេក្រោមមកលោកស្រីប្រិមិត្តស្គាល់ហើយនឹងកន្លែងនោះខណ្ឌមានជ័យចាក់អង្គរេក្រោមហើយបើតាមសម្ដីរបស់អ្នកលក់សណ្ដែកដីនេះមីអូននឹងគាត់ថារូបនេះជីកង់ទេហើយជីកង់នឹងលក់សណ្ដែកដីហើយនំណៃអីតិចតួចដែរមាននៅកន្លែងដាក់ចងវិក្រោយនឹងបាទបាទជីកទៅលើលឹះដល់ចំណុចភោជនីយដ្ឋានកំពតដែលស្ថិតនៅសង្កាត់ចាក់អង្គរេក្រោមនឹងស្រាប់តែអន្តិតនេះមិនដឹងចេញ
ហើយហេហើយបរោះនោះក៏ប្រាប់ទៀតថាចុះចុះខ្ញុំសុំស្រឡាញ់បានអត់ណែពពោះអីបរោះគេថាខ្ញុំក៏ពោះម៉ាយដែរនឹងលែងប្រពន្ធដែរហើយនាងនឹងកាន់តែឆ្លងឆ្លោយឆ្លងឆ្លោយទៅធាក់កង់គិចត្មងបាទដោយសារទៅនឹងអំស្រួលថាបរោះនឹងស្អិតស្អិតដូចទឹកកែតាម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 បកៀកបកាត់បកៀកបកាត់ជិះមកដល់ផ្ទះជិះមកដល់ផ្ទះនាងលោកសណ្ដែកដីនឹងបាទហើយអន្តិតនោះជិះតាមតាមដល់ផ្ទះគេដែរបាទស្រាប់តែនាងស្រែកវ៉ាស្រែកវ៉ាស្រែកវ៉ាសមត្ថកិច្ចប៉ុសមកចាប់ក្រឹបបាទឲ្យសម្រាប់នៅប៉ុសមកយប់មូខំក៏ឃ្លីសហើយមួយទៀតដោយនៅពេលដែលសមត្ថកិច្ចគេចាប់មកគេសួរគេនាំនឹងអន្តិតនឹងគេឆ្លើយថាអត់បានប្រពត្តអីដូចគេគេញោះអីណាលូកលាន់អីទេគ្រាន់តែសួរនាងលេងតើហើយគាត់ដឹងថានាងនឹងប្រាប់ថាខ្លួនជាស្ត្រីមេម៉ាយទើបលេងប្តីអញ្ចឹងទេគាត់បានជួបនាងនេះជានិស្ស័យបាទហើយក៏មានចិត្តនឹងស្រឡាញ់សុខចិត្តចូលខ្លួនមកចង់បីបាច់ថែរក្សាជាប្រពន្ធអីអីអានេះលះក្រន់បើតែនាងថាយកកង់ទៅទុកសិនហើយចាំមកជួបវិញនិយាយអូកាឡាចឹងទៀតនេះនាងស្ដាយដីនឹងថាអានេះតាមសម្ដីបរោះហ្នឹងឯណាថានាងថាចាំឥឡូវជីកកង់ទៅផ្ទះយកកង់ទុកសិនហើយចាំយើងជីកកាន់ដៃគ្នារៀបរាប់បន្តទៀតណែស្រាប់តែស្រែកវ៉ាស់អូកង់ចេញមកក្រៅរត់ស្ទុះឆោឡោសមត្ថកិច្ចល្បាតនៅក្បែរនោះវ៉ាវើក្រែមានបានងែកស្អីបានតែក្រែកមានបានញោកមានបានខ្ញោកងែកក្រែកហើយអញ្ចឹងគឺថាស្រីអ្នកលួសសំដែងហ្នឹងតាមពិតទៅគាត់ថាពេលសមត្ថកិច្ចសួរឥឡូវប្តឹងអត់ប្តឹងអីទេគ្រាន់ឲ្យសមត្ថកិច្ចហ្នឹងអប់រំណែនាំផ្ដៅគាត់ផងកុំឲ្យឆ្លើយពេកតាមញ៉ែខ្ញុំអញ្ចឹងហេពពោះគាត់មិនចង់បានប្តីអីទៀតទេទោះបីគាត់មានម៉ាយក៏ដោយហេតាមពិតទៅបរោះហ្នឹងខ្ញុំមើលទៅឃើញស្វឹងស្រាខូបអញ្ចឹងប្រមឹកអញ្ចឹងខ្ញុំខ្លាចបានប្តីប្រមឹកអញ្ចឹងគឺបាបចិត្តខ្ញុំហេរដ្ឋសមត្ថកិច្ចហ្នឹងថាឥឡូវហ្នឹងខ្ញុំអត់ប្តឹងអីទេនេះឲ្យគាត់ទៅវិញទៅចំណែកឯអន្តិតដែលស្វឹងស្រានោះត្រូវបានអនុសេនីយ៍ឯកវុឌ្ឍពោសវណ្ណនឹងនាងពោចាក់នៅក្រោមបាទពោសវណ្ណបាទ
ឲ្យដេកមកយប់សិនមកខាំឲ្យសិនអប់រំអប់រំឡើងបានធ្វើកិច្ចសន្យាអប់រំណែនាំឲ្យក្រុមគ្រួសារនោះមកធានាទៅផ្ទះវិញបាត់បាទរឿងហ្នឹងចឹងបាទអរលោកនេះ